មានកាយមែនបង អត់ទោះបងខ្ញុំចង់សួរបងបន្តិចពីនេះទៅផ្លូវបំបែកចំចៅអឺជិះប៉ាសាប់អស់ប៉ុន្មានដែរបង អូពីនឹងទៅចំចៅប្រហែលជាអស់20000អីហ្នឹងបង អឺបាទបងខ្ញុំអរគុណច្រើនណាស់ណាបងបងខ្ញុំអាចខ្ចីលុយបង100,000សិនមកអត់ហើយនេះតាញ៉ាំរបស់ខ្ញុំបើសិនជាខ្ញុំអត់សងបងទេបងអាចយកតាញ៉ាំនេះទៅប្តឹងប៉ូលីសឲ្យមកចាប់ខ្ញុំក៏បានដែរបងហើយខ្ញុំខ្ចីបង100,000មកណាបងណា អឺបងមិនបាននៅសុកសុកមកឯងមកខ្ចីលុយខ្ញុំ100,000អញ្ចឹង ពិតមែនទេមិនបាននៅសុកសុកមកខ្ចីលុយគេអញ្ចឹងមនុស្សមិនដែលស្គាល់គ្នាផងបងនេះសង្ស័យថាពួកបោកឯនេះ បាទហ្នឹងហើយបងខ្ញុំមិនមែនជាអ្នកបោកប្រាស់ទេគឺខ្ញុំជាអ្នកមកពីខេត្តហើយត្រូវចោលលួចកាបូបអស់ហើយខោអាវអីក៏អត់មានសល់ដែរគឺខ្ញុំសុំប្រចាំតញ្ញាបានខ្ញុំនៅបងសិនណាណាអឺព្រោះថាឥឡូវខ្ញុំខ្ញុំមានលុយទេបងខ្ញុំចង់ខ្ចីបង100,000ដើម្បីធ្វើសហុយទៅស្រុកវិញហ្នឹងណាបង ហ្នឹងហើយបងបងឯងកុំជឿឯណាសម័យនេះហើយសម្បូរមនុស្សបោកប្រាស់ហ่าអាស្ទាយស្អីចោលឆក់កាបូបស្ទាយមេកាបោកលុយអស់ហ្នឹងណាខ្ញុំធ្លាប់ជួបអីហើយក៏ធ្លាប់ឃើញដែរចឹងម៉ែកុំជឿអីមនុស្សនេះសង្ស័យមកបន្លំចង់បានលុយយើងឯងបង អឺណែអូននេះគ្រាន់តែយកលុយធ្វើទៅផ្ទះអស់តែ20000ហ្នឹងមិនបានជាប្អូនណាខ្ចីបងដល់100,000មែន អឺគឺអញ្ចេះទេបង20000ហ្នឹងខ្ញុំជិះអាស្អាតទៅចំចៅហើយ10000ទៀតខ្ញុំយកទៅទិញបាយហូបចំណែកនៅសល់70000ទៀតខ្ញុំយកសហុយជិះឡានទៅទៅស្រុកហ្នឹងណាបង អឺណែប្អូនបងយល់ហើយអឺនេះប្អូនលុយសល់100,000ល្មមនេះប្អូនយកទៅហើយបងមិនយកតាក់ញ៉ាំបានប្អូនទេ អឺបាទបាទបងអឺខ្ញុំអរគុណណាស់បងណាហើយនេះតាញ់បានរបស់ខ្ញុំបងយកទៅណាកុំឲ្យបងស្រីគាត់អត់សប្បាយចិត្ត ធុញថប់ជាមួយនឹងការ make up ទៅឆាប់បែកខ្លាញ់បែកម្សៅមុខអត់ smooth ជាពិសេស make up ច្រើនដងធ្វើឲ្យធុញថប់បងប្អូនអាចប្រើជាមួយនឹងប្រភេទ BB cream TGN បានសាច់ BB ស្រាលស្រទន់លាបទៅលើមុខទៅគឺបិទបាំងស្នាមបានយ៉ាងល្អធន់អាប់ពេញមួយថ្ងៃវងងាយអត់បែកម្សៅទេមុខកាន់តែចូលកាន់តែស្អាតបងប្អូនអាចប្រើបានជាពិសេសមាន SPF ការពារកម្ដៅថ្ងៃរហូតដល់50បូកមានការធានាជូនបើប្រើហើយអត់ដូចនៅអ្វីដែលពួកខ្ញុំណែនាំគឺធានាសងលុយជូនបងប្អូនគ្រប់ចំនួនតែម្ដងឥឡូវមាន promotion ពិសេសទិញ2ទីបគឺថែមជូន1ទីបភ្លាមៗ ថា BB ចាឯងឡើងក៏អូបឡើងឈ្ងុយអូ អូយ BB លាប BB លាបទៅតិចមុខតាខ្ញុំលាបមួយថ្ងៃ3ដងលាបព្រឹកថ្ងៃល្ងាចលាបទៅវាចេះតែតិចមុខហ៎ពេលខ្ញុំលាបរួចខ្ញុំទៅចកាពេលថ្ងៃឡើងខ្ញុំមកពីចកាខ្ញុំលាបទៀត មិនទេបងតាញ៉ាំបាននឹងបងទុកចោះ អឺបាទបាទបងអញ្ចឹងខ្ញុំអរគុណច្រើនហើយខ្ញុំនឹងសន្យាថាខ្ញុំនឹងយកលុយនេះមកសងបងវិញ អឺបានណាបងមិនអីទេហើយបើបងចង់សងលុយហ្នឹងណាមិនបាច់សងខ្ញុំទេបងយកលុយដែលចង់សងខ្ញុំហ្នឹងណាទៅធ្វើបុណ្យជាមួយអ្នកដែលខ្វះខាតទៅបង អឺបាទបងខ្ញុំនឹងយកអំពើល្អរបស់បងទៅជួយអ្នកផ្សេងអឺហើយបើមាននិស្ស័យខ្ញុំសង្ឃឹមថាខ្ញុំនឹងបានជួបបងម្ដងទៀត បាទបងមិនអីទេ ហើយបងខ្ញុំខូចណាស់នេះខ្ញុំអត់ដឹងថាម៉ែងគិតអីនេះរស់ស៊ីយូរទៅជាពាក់គេឡងចង់ហើយឥឡូវមិនត្រូវលក់ឡានទៀតហើយឥឡូវបានឡានណាទុកជិះទៅស្រុកហ្នឹងនេះ ហឹមអូនពីណាចង់រស់ស៊ីខាត់ទុនចឹងអូនតែអូនឯងត្រង់តិចសិនណាតិចទៀតណាបងនឹងខំប្រឹងរស់ស៊ីអូនឯងរស់ស្រួលដូចមុន បងមិនបាយសន្យាមកស្រួលស្រួលមែនបាយគិតថាលុយរាប់ម៉ឺនហ្នឹងរាប់មួយថ្ងៃពីរថ្ងៃបានមកវិញមែន បង បាទអានេះ អឺបងនិយាយថាឡានហ្នឹងបងឯងសម្រាប់ថាលក់តម្លៃឲ្យខ្ញុំប៉ុណ្្នឹងឯងមែន អឺបានណានាងនេះណានាងឯកសារ ចាបងបងនេះជាឯកសារឡានណា អឺបងឡាននេះខ្ញុំទិញតែខ្ញុំទិញជូនបង អឺនេះគឺបងប្រុសម្នាក់ដែល អឺបាទហ្នឹងហើយបង គឺជាខ្ញុំហើយខ្ញុំមកតាមសន្យាដែលខ្ញុំសន្យាជាមួយបងណាហើយនៅក្នុងកាតនេះមានលុយ50000ដុល្លារខ្ញុំជូនបងហើយចំណែកឡាននេះក៏ខ្ញុំទិញជូនបងដែរ អឺប៉ុន្តែបងនេះវាច្រើនលឹះលុបពេកហើយ បាទបងលុយប៉ុណ្្នឹងវាមិនច្រើនទេ ហើយបងក៏មិនទាន់អាលអព្រោះថាឡាននេះខ្ញុំទិញជូនបងមែនប៉ុន្តែបងត្រូវបងថ្លៃជួលឡានឲ្យខ្ញុំមួយឆ្នាំ100,000រៀលព្រោះថាខ្ញុំត្រូវយកលុយ100,000ហ្នឹងទៅជួយអ្នកផ្សេងទៀត។